នេះជាសកម្មភាពពេលព្រឹកមុនទៅធ្វើការគឺអត់មានអីច្រើនទេគ្រាន់តែងើបពីដេកចូលងូតទឹកចេញពីងូតទឹកចាស្លៀកពាក់មកលាប sunscreen reapply sunscreen អីចឹងណាដាក់ក្រឡផ្នែកក្រែមអីចឹងទៅថ្ងៃយើងអាសាចាអូយមុខឡើងក្រហមទុំតែម្ដងថ្ងៃណាខ្ជិលសំបីតែងូតទឹកក៏មិនចង់ងូតផងអាលេះអាលួយយកហ្មងណាហើយក្នុងលក្ខណៈយើងជាស្រីស្អាតយើងត្រូវតែតែងខ្លួនស្អាតស្អាតខ្លួនក្អូបក្អូបអីចឹងទៅមុនទៅធ្វើការឲ្យយើងមានភាពជឿជាក់មាន confidence លើខ្លួនឯងអីចឹងណាហើយនេះបានកាមេរ៉ាយោងទេចាមិនអីគ្មានស្អាតអីទេហើយកុំសួរថៃប៉ិនដាក់ filter ម៉េះចាយើងអត់ស្អាតយើងត្រូវតែដាក់ filter ហ្នឹងហើយបើស្អាតស្រាប់នេះស្អាតស្រាប់គេអត់ដាក់ទេ filter មូលហេតុអីមកពីគេស្អាតស្រាប់ហើយបងគេដាក់យើងអត់ស្អាតយើងត្រូវតែដាក់ filter ឲ្យស្អាតឲ្យជឿជាក់មាន confidence លើខ្លួនឯងចឹងណាហើយបើណាគេខ្ញុំមិនដឹងទេសម្រាប់ខ្ញុំខ្ញុំដាក់ filter ចាដើម្បីឲ្យខ្លួនឯងឃើញខ្លួនឯងស្អាតអីចឹងមានភាពជឿជាក់អីចឹងណាធ្វើអារម្មណ៍យើងស្រស់ស្រាយតាមនឹងដែរហើយយើងកុំគិតថានៅខាងក្រៅមុខខ្មៅមិនអីមិនដូចក្រិតឆ្ងាយទៅមិនគិតទេចាឲ្យតែក្នុងទូរស័ព្ទយើងស្អាតសខ្ចីទៅហើយនេះយើងលាបលេលាបអីរួចរាល់ហើយណាចាតែរួចរាល់តែប៉ុណ្ណេះហើយយើងចាប់ផ្ដើម let's go ទៅធ្វើការណាអង្គុយ10ម៉ោងអីចឹងទៅខ្ជិលសាហាវថ្ងៃនេះងើបមកមានអារម្មណ៍ល្អអញ្ចឹងណា។